ងប្អូនអរគ្នាអានេះខ្ញុំចង់បរៀនបងប្អូនពីរបៀបចុច add mop ឲ្យមានសុវត្ថិភាពតែយើងមានលក្ខណៈច្រើនណាស់ក្នុងការចុច app mod របស់អ្នកខ្លះគាត់មានវិធីផ្សេងផ្សេងរៀងរៀងខ្លួនក្នុងការកែដូចជាអ្នកខ្លះគាត់កែនៅលើ app អីចឹងតែណានេះខ្ញុំចង់និយាយពីការធ្វើនៅលើទូរស័ព្ទថាតើយើងធ្វើយ៉ាងម៉េចឲ្យការចុច add mop របស់យើងនឹងមានសុវត្ថិភាពអញ្ចឹងកុំឲ្យចាំយូរគឺយើងទៅមកទីមួយខ្ញុំចង់សួរបងប្អូនអស់គ្នាមានកម្មវិធីនេះអត់នៅនេះយើងមាន pack GPS នេះមួយយើងត្រូវមាន Turbo VPN នេះមួយហើយ app របស់យើងហើយនឹងខ្ញុំសិក្សាបងប្អូនប្រើ Firefox ចំពោះកម្មវិធី browser ណាខ្ញុំប្រើ Firefox ដែរអញ្ចឹងម្ដងទៀតគឺយើងមាន Fake GPS មួយ Turbo VPN នឹងមួយ Firefox មួយហើយនឹង app ដែលយើងបង្កើតនេះ app របស់ខ្ញុំបង្កើតអូខេខ្ញុំមានពីរប៉ុន្តែខ្ញុំប្រើតែមួយនេះឯងអូខេអញ្ចឹងចុចយ៉ាងម៉េចទូទៅខ្ញុំចុចបានមួយថ្ងៃ4ដង5ម៉ោងម្ដង5ម៉ោងម្ដងហើយម្ដងខ្ញុំចុច3 click តើខ្ញុំចុចរបៀបម៉េចឥឡូវមកមើលទាំងអស់គ្នាទី1យើងត្រូវ clear app browser យើងសិន clear app ទូរស័ព្ទយើងសិនគឺយើងចូលនៅក្នុង app នេះសម្រាប់ Android គឺយើងចូលក្នុង application ហ្នឹងបន្ទាប់មកចាំមើលវានេះសិនបន្ទាប់មកយើងចូលនៅក្នុងនេះកម្មវិធីយើងនេះអានេះ app ដែលយើងបង្កើតហ្នឹងណាយើងមានបង្កើតយើងចុចលើ app ហ្នឹងហើយយើងចុចលើ storage ហើយយើងឃើញមាន data នៅហ្នឹងឯងឃើញនេះ clear ជមានយើងចុច clear វាចោលទៅពេលលើមកគឺ clear ទាំងអស់យើងចុច clear វាចោលអូខេ servo zero ទាំងអស់ហើយបន្តមកយើង clear ទៅលើកម្មវិធី fake GPS របស់យើងនេះមួយទៀតគឺមានតិនដីអាហ្នឹងបើសិនជាតិនដីនោះហ្នឹងគេអាចប្រើ cookie នោះដើម្បីចាប់គេប្រើចាប់គឺយើងអាចប្រឡងគេបានព្រោះនេះជាក់ស្ដែងគឺយើងពីលួយគេប្រើដែរអូខេអញ្ចឹងចូលមក Firefox ទៀតហើយ Firefox ខ្ញុំ clear រួចហើយអញ្ចឹងអត់អីទេហើយបន្តមកចូលអា VPN ចុងក្រោយ VPN របស់យើងហ្នឹងចំពោះការចូល add mob នៅក្នុងទូរស័ព្ទយើងចូលហើយយើងចុច clear ដែរដូចគ្នាយើង clear ហ្នឹងណាយើងចុច clear វាចេញអស់ទៅនេះដូច add mob នៅក្នុងទូរស័ព្ទនេះកលឹងលឿន add mob នៅខាងលើគេនេះណាយើង install មកហ្នឹងដូចថាយើងចង់ចូលតាមទូរស័ព្ទមើលអញ្ចឹងយើងចុច clear វាចោលទៅ clear វាអស់ទៅណាកុំឲ្យវាតាមតាន់អូខេឥឡូវយើង clear អស់លីងហើយអត់មានអីទេយើងដូរម៉ោងឥឡូវយើងចង់ទៅណាឥឡូវខ្ញុំដូរម៉ោងអានេះខ្ញុំដឹងម៉ោងស្រាប់ទេណាបានខ្ញុំដូរលឿនអញ្ចឹងខ្ញុំចង់ទៅខ្ញុំចង់ដូរទៅ San Francisco ណា San Francisco អត់មាននៅនេះទេតែមាន Los Angeles ដែលម៉ោងវានោះ GMT 18សរេម៉ោងរួចហើយអញ្ចឹងតោះពីសរេម៉ោងហើយយើងទៅចុចលើ VPN នេះ Turbo VPN នេះយើងចុចចូលគ្រីមកគឺយើង clear app ទៅដូចយើងចូលសារថ្មីអញ្ចឹងហើយយើងចុចឡើងសញ្ញាផែនដីហើយចុចយកអា free ព្រោះយើងមានលុយយើងស្រួលហើយយើងដូចថាយើងរកលុយបានយើងចំណាយលុយលើវាខ្លះតែងវាណា
តែឥឡូវយើងសម្រាប់អ្នកដែលមិនទាន់មានលុយយើងប្រើអាហ្វ្រីចឹងទៅអញ្ចឹងមិញខ្ញុំចុចយកមិញ San Francisco អញ្ចឹងនេះ United States San Francisco ខ្ញុំចុចលើនឹងមកឲ្យរូបសាញលូតឲ្យជាប់មកឲ្យ connect ឲ្យជាប់មកវាលូតអញ្ចឹងមានន័យថាជាប់ហើយអូខេពេល side date ហ្នឹងមានន័យថាជាប់ហើយបន្ទាប់មកយើងចុចទៅលើ fake GPS ណា fake GPSពេល GPS យើងចាប់ដើមទាញទៅសរេវាដាក់ណាអាមិញ San Francisco ហ៎ហើយយើងទាញវាមកទាញមកទាញដល់ San Francisco មកអូខេទាញដល់ក្រោមអូខេអូខេយើងដល់ហើយអញ្ចឹងយើងដាក់ចំណុចកន្លែងណាមួយឥឡូវដាក់កន្លែងនេះចុះហើយយើងចុចអូខេមកហើយយើងទៅឆែកមើលនៅក្នុងនេះយើងចុចតចុចចូល private tape ទៀតយើងវាយពាក្យថា who are .net whoa.net យ៉ាងមកយើងឆែកមើលអាកន្លែងនេះគឺសំខាន់ណាស់ចំណុចនេះណាពេលយើងដូរម៉ោងដូរហីអីអស់អានេះរត់តែសំខាន់ទៀតយើងឆែកមើលខាងលើនេះខាងលើនេះបើសិនជាវាមិនមានម្ដុំ 70% 60% អីហើយអាកន្លែងនេះមានសញ្ញាក្រហម excess species អីយើងកុំចុចឲ្យសោះយើងដូរកន្លែងទៅប៉ុន្តែនេះត្រឹម 70-80% នឹងបានហើយមានអីទេអានេះចំណុចទី1យើងមើលកន្លែង percentage នេះណាចំណុចទី2ចំណុចទី2នេះកន្លែងនេះកន្លែងម៉ោងនេះនេះបើសិនជាយើងដូរខុសវាម៉ោងវាមិនពណ៌ហ្នឹងទេពណ៌ផ្សេងអញ្ចឹងយើងត្រូវសារ៉េហ្មិចឲ្យវានៅពណ៌ហ្នឹងមានន័យថាម៉ោងលើហើយម៉ោងក្រោមនេះដូចគ្នាអញ្ចឹងពេលយើងសារ៉េម៉ោងខុសជាទូទៅខុសអាម៉ោងក្រោមនេះអាក្រោមណាអាដល់8 GMT ក្រោមនេះនឹងមានច្រើនខុសហ្នឹងអញ្ចឹងយើងសារ៉េហ្មិចឲ្យត្រូវតែទៅណាដូចយើងយក VPN នៅណាយើងចុចឲ្យត្រឹមត្រូវទៅដូចឲ្យលើអញ្ចឹងវាចូលខៀវអញ្ចឹងអញ្ចឹងបើសិនវាចេញលក្ខណៈអញ្ចឹងហើយមានន័យថាយើងអាចចុចបានដោយសុវត្ថិភាពហើយ AdMob យើងអត់មានបញ្ហាទេអញ្ចឹងចេញទៅក្រៅវិញយើងទៅចុចតែម្ដងហើយចុចលើ App មកអូខេចូលហើយនេះវាលោតពាណិជ្ជកម្មមកណាអូខេនេះវាលោតពាណិជ្ជកម្មមកហ្មងអញ្ចឹងយើងចុចលើពាណិជ្ជកម្មហ្នឹងមកហើយបើចង់ឲ្យបានលុយច្រើនគឺយើងចុចលើពាណិជ្ជកម្មហ្នឹងគឺយើងចុចយើងចុចលើពាណិជ្ជកម្មហ្នឹងមកចុចលើពាណិជ្ជកម្មហ្នឹងហើយយើង scroll ទៅមក scroll មកហើយបើមានវីដេអូរឹតតែល្អយើងមើលវីដេអូហ្នឹងទៀតទៅដើម្បីឲ្យនេះណាទៅវីដេអូហ្នឹងដើម្បីឲ្យវាតែយើងមិនហ្វេកវាអញ្ចឹងយើងអ្នកទិញមែនតើអញ្ចឹងបើនេះយើងមិនអ្នកទិញអីទេហើយយើងមើលវាយើងឆែកមើល product តើមានស្អីខ្លះយើងឆែកមើលយើងចុចមើលអញ្ចឹងទៅធ្វើបែបហ្នឹងបងប្អូនអាចចុចតែខ្លួនឯងនេះខ្ញុំចុចបាន$7 $6 ឲ្យដែរអានឹងខ្ពស់បំផុតណាទីបំផុត $3-4ឲ្យដែរហ្នឹងយើងចុចតែខ្លួនឯងគត់អត់មានឲ្យណាចុចទេយើង
ចុចខ្លួនឯងហ្មងអាហ្នឹងមានបញ្ហាអីថាអ្នកខ្លះគាត់អត់យល់អញ្ចឹងចុចអាចខូចអញ្ចឹងណាអញ្ចឹងយើងចុចតែខ្លួនឯងហ្នឹងបានដែរនេះនេះចុចតែខ្លួនឯងទេសូមជម្រាបចុចតែខ្លួនឯងទេនេះយើងចុចឆែកមើលហ្នឹងយើងអត់មានតែញ៉ៃទេបងណាយើងចុចមើលទៅអញ្ចឹងតម្លៃនៃ app ហ្នឹងវាពេញតែម្ដងសម្រាប់យើងណាហើយតែមកយើងចេញវិញទៅអានេះបើយើងមានពេលយើងធ្វើយូរតិចទៅណានេះខ្ញុំធ្វើជាមេរៀនបង្ហាញបងប្អូនអញ្ចឹងណាប៉ុន្តែនេះ account ជាក់ស្ដែងរបស់ខ្ញុំណាខំជាក់ស្ដែងរបស់ខ្ញុំនេះអញ្ចឹងបន្ទាប់មកយើងទៅដូរនេះព្រោះខ្ញុំចុចមួយថ្ងៃ3 click មួយថ្ងៃ4ដងម្ដងខ្ញុំចុច3 click អញ្ចឹងដើម្បីចុចបានយើងអត់មានដាក់ GPS ទៅឡាញដែរទេយើងដូរទីតាំងមក GPS មកយើងដូរទៅកន្លែងផ្សេងដូរមកឡាញនេះមកហើយចុច play អញ្ចឹងទៀតមកហើយចូលម្ដងទៀតធ្វើបែបហ្នឹងខ្ញុំអាចចុចបាន3ដងក៏2 10ដងនោះក្នុងមួយថ្ងៃខ្ញុំចុចបាន2 10ដងម្ដង3ហើយខ្ញុំចុច4ដង5ម៉ោងម្ដងចាស់តែខ្ញុំធ្វើអញ្ចឹងគឺមានសុវត្ថិភាពអត់មានបញ្ហាអីទេសំខាន់យើងធ្វើដូចតែតាមខ្ញុំធ្វើនឹងទៅអានឹងអត់អីទេយើងធ្វើតែតាមនឹងទៅអត់មានបញ្ហាអីទេខ្ញុំដើររួចហើយអញ្ចឹងនឹងរបៀបហ្នឹងយើងចុចអញ្ចឹងទៅចុចមើលទៅព័ត៌មានអីខ្លះអីខ្លះអញ្ចឹងណាយើងចុចយ៉ាងមកយើងដូចយើងអ្នករោអញ្ចឹងណាយើងមើលមែនតើនេះគេយើងចុចយើងឆែកមើលមានអីខ្លះមានអីខ្លះនៅក្នុងនឹងមើលទៅវាអត់ពេញចិត្តទេយើងដូរកន្លែងណាផ្សេងមើល company ហ្នឹងគេមិនយើងចុចមើលទៅscroll មើលអញ្ចឹងទៅតែតាមនឹងឯងបើតែយើងនេះធ្វើកន្លែងយើងធ្វើយូរបន្តិចណាយើងខ្ញុំបង្ហាញប្រាប់អ្នកនរគ្នាទេអញ្ចឹងអានេះ click ទី2ឥឡូវចូលទី3យើង complex អស់អារឿងដូរកន្លែងនេះ GPS នេះបើអត់ដូរអាហ្នឹងអាចមានបញ្ហាហោរលោកបាត់ណាប្រយ័ត្នប្រយ័ត្នមែនតើប្រយ័ត្នប្រយែងណាយើងលួចគេទេអូខេអញ្ចឹងយើងចុចទៀតហើយខ្ញុំដូរ GPS ខ្ញុំទៀតហើយឥឡូវខ្ញុំចុចទៀត3 clickឥឡូវខ្ញុំខ្ជិលចុចអានេះអាមុនហ្នឹងខ្ញុំចុចម្ដងហើយអញ្ចឹងខ្ញុំខ្វែងវាចោលខ្ញុំអត់ចង់ចុចអាហ្នឹងខ្ញុំចង់ចុចអាផ្សេងទៀតខ្ញុំឲ្យជន់គ្នាបើយើងចុចវាដដែលដដែលក៏លោកអាចមានបញ្ហាអីដែរអូខេឥឡូវមានអាផ្សេងមកទៀតហើយខ្ញុំคลิกយកអាហ្នឹងមកខ្ញុំคลิกយកវាតែម្ដងអូខេចុចវាទៅយើង scroll មើលមកយើង scroll វាមើលយ៉ាងម៉ោចហើយយើងចុចញោមមើលព័ត៌មានថែមទៀតយើងមើលអស់ណាជីយាមមើលបន្តិចអាហ្នឹងបើយើងចុចបានកណ្ដាយូបានលុយកណ្ដាច្រើនដែរអានេះអូខេពេលនេះអញ្ចឹងយើងបាច់ឲ្យគេដឹង location យើងទៀតយើង block ចោលទៅយើងចុចមើលទីកោអាចគេមាន door មាន window replacement អីណាយើងមើលអស់ទៅ
ិនផតមិនណីណាយើងចុចចឹងមកហើយយើង scroll មើលមកប៉ណ្ណឹងមកយើងក៏ចេញមកវិញមកអូខេនឹងចេញមកវិញមកយើងមើលចប់ហើយឈប់មើលហើយអញ្ចឹងប៉ណ្ណឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបើបងប្អូនចុចតាមរបៀបខ្ញុំនេះមួយថ្ងៃយើងអាចចុចបានដល់ទៅ12ដងហើយម្ដង4ដងចែកជា4ដងម្ដងតែ3คลิกឯងហើយរាល់ការចុចគឺយើងមានការដោះដូរយើងបដូរ GPS រហូតបានមានសុវត្ថិភាពអញ្ចឹងមានតែប៉ុណ្្នឹងឯងសម្រាប់មេរៀនក្នុងការចុចឲ្យមានរបៀបចុចយ៉ាងម៉េចកុំឲ្យ Google វាចាប់ជាប់ណាបើខូច account មកយើងអូខេខ្ញុំបងប្អូនចេះហើយមើលព័ត៌មានហ្នឹងទៅមានចម្ងល់អីសួរថែមទៀតខ្ញុំនឹងធ្វើវីដេអូបន្ថែមទៀតបង្ហាញអូខេ Bye bye